នេះគឺជាឡានដែលខ្ញុំសិក្សាហើយឥឡូវខ្ញុំផ្លិតសាក់លបងដោយឈើប្រើម៉ាស៊ីនម៉ូតូបាទសូមរុកអ្នកទស្សនាមើលបាទនេះគឺជាជំហានទី 1 ដែលខ្ញុំសិក្សាធ្វើឡានដើម្បីជិះងាយស្រួលនេះគឺជាម៉ាស៊ីនម៉ូតូអាសង្រី Con lên hình, chưa cá lên hình, lên cái, hay ao ai thế? Con kia,